យើងមានឱកាសពេញបន់បានជាទ្រពនៅខាងក្នុងចិត្តណានៅជីវិតរបស់យើងហ្នឹងឧបមាដូចជាជាគៀងអញ្ចឹងណាបើនៅសល់ភេងជាឆេះទៀតតែបើអស់ភេងក៏លុតចង់ប្រៀបធៀបទៅនឹងបន់បើយើងនៅសល់បន់ងើបចេះនៅដង្ហើមដកបើមិនអ្នកអត់បន់ទេអាចត្រូវស្លាប់ទៅវិញទាំងដែលបានត្រៀមខ្លួននៅក្នុងពិភពលោកនេះស្ថិតិថាអ្នកដែលដេកហើយមិនងើបវិញណាមកលៀន500,000អ្នកមួយឆ្នាំវាឥឡូវហ្នឹងវាមានអ្នកដេកមិនលក់ហើយនឹងអ្នកដេកមិនងើបដេកលក់កិនច្រើនណាស់យើងណាអាចដល់ដេកងើបអាហ្នឹងដូចថាអាប្រព័ន្ធរាងកាយវាលែងដើរអញ្ចឹងបើបន់យើងមានចេះនៅហ្នឹងយើងណាណាឃើញអ្នកខ្លះគេងទៅវាថប់ទាំងហើមណាអាហ្នឹងហើយចឹងហើយបាននៅក្នុងធម៌លោកឲ្យយើងផឹងធ្វើបន់ពីក្មេងទៅកុំចាំចាស់កុំចាំពេលនេះពេលនោះព្រោះយើងមិនដឹងថាភេងយើងនៅសល់ប្រមាណភេងបន់ណាអ្នកដែលស្លាប់ពីក្មេងនោះក៏មានយើងមិនបានថ្ងៃមុនលួងទឹកនៅទឹកខ្មៅនេះក្មេងៗណា3នាក់អាយុ20ឆ្នាំអានឹងដូចថាអត់មានបន់ជួយបើមានបន់អីជួយគង់មានអ្នកនេះខាត់អនុខាត់ឬក៏ទៅជួយសង្គ្រោះបានយ៉ាងណាណាហើយបន់ហ្នឹងត្រូវការធ្វើពេលបច្ចុប្បន្នហើយត្រូវធ្វើពីទូចទូចចេះទៅបានធំឡើងគេបានបន់ហ្នឹងជួយជីវិតគេវិញបើមិនចឹងស៊ីបនចាស់ទាំងអស់ដូចថាជំងឺស្រូវជំងឺចាស់យើងកើបស៊ីហ្មងហើយអត់បានដាក់រថែមែនហើយនេះឲ្យកូនកូនមកធ្វើបនអញ្ចឹងដូចឲ្យគេព្រោះគេស្ទូងស្រូវថ្មីហើយធំឡើងបានបននឹងជួយឲ្យគេជួបមនុស្សល្អសម្រាប់ចិត្តត្រូវរើសមុខរបរហ្នឹងក៏សំប្រកបចឹងណាបើអ្នកមានបុណ្យអាគេរោស៊ីបានគាត់រោស៊ីបានវិញឥឡូវយើងមើលចាស់នៅសម័យកូវីដមានអ្នកបាត់អ្នកមានអ្នកបាត់មានអ្នករោស៊ីបានពេលកូវីដវិញអាហ្នឹងវាខុសគ្នាចឹងណាឬក៏ថាហាងទល់មុខគ្នាឬក៏ជាប់គ្នាហ្នឹងប៉ុន្តែលក់ដូរខុសគ្នាមែនទេយើងណាហ្នឹងហើយអ្នកខ្លះរោបានអ្នកខ្លះរោអត់បានអញ្ចឹងបើអ្នកមានបុណ្យកុសលចេះចែករំលែកគោរពដឹងគុណទន់ភ្លន់រស់រាយរាក់ទាក់មិនបៀតបៀនមិនលួចមិនឆក់អំផ្លន់គេបុណ្យហ្នឹងជួយត្រត្រង់ឲ្យយើងអ៊ីតាមៀនគេស្រឡាញ់គេចូលចិត្តគេរាប់អានគេជួយយកអាសាអរស៊ីគន្ធូគន្ធាទេដោយសារយើងចិត្តទលាយហើយបើអ្នកចិត្តជាងទៀត
កំណាញ់ស្មោស្វិតអូមិនសំពូជាស្អប់ហើយរស់ស៊ីម្លើងទៀតអញ្ចឹងបន់នឹងដូចយើងឆ្លោះកញ្ចក់អញ្ចឹងណាបើយើងញញឹមដាក់កញ្ចក់មិនដែរកញ្ចក់ញញឹមដាក់វិញហើយបើយើងយំដាក់កញ្ចក់កញ្ចក់យំយ៉ាងណាកម្មនឹងវាឆ្លាក់នៅក្នុងបេះដូងយើងវាពូជទៅតែពូជស្លាពូជដូងដាំនឹងវាបានស្លាបានដូងវិញហើយយើងធ្វើមិនអាកម្មនឹងវាផ្ដល់ផលមកឲ្យយើងអញ្ចឹងវិញហ្មងវាយុត្តិធម៌ហើយបើយើងចង់បានល្អចង់បានប្រសើរយើងធ្វើមិនធ្វើពូជឲ្យល្អតែមែនទេញោមណាអញ្ចឹងបើយើងធ្វើអក្រក់ហើយយើងអត់អាចសង្ឃឹមថាបានល្អបានទេព្រោះពុំយើងចាក់វាអក្រក់ហើយវាអញ្ចឹងវាស្មោះត្រង់អញ្ចឹងកម្មហ្នឹងហើយវាឲ្យផលអត់ចេះច្រឡំមនុស្សអត់ចេះចៃដន្យអីទេរឿងល្អក៏ដូចគ្នារឿងអក្រក់ក៏ដូចគ្នាបើអ្នកនឹងរោស៊ីមានរោស៊ីបានដូចថាគេដូចមានវាសនាល្អមិនមែនជារឿងចៃដន្យព្រះប្រទានឲ្យទេមែនទេអ្នកនឹងសាងកម្មល្អហ្នឹងបានផលល្អហ្នឹងហើយអ្នកជួបរឿងវិបត្តិគ្រោះថ្នាក់គ្រោះភ័យអីចឹងយើងគិតថាដូចអភ័ព្វហ្នឹងណាយើងគិតថាអញ្ចឹងធម្មតាអញ្ចឹងប៉ុន្តែថាក្នុងលោកនេះអត់មានរឿងអីដែលជារឿងចៃដន្យណែវាសិតតែមានហេតុបានមានផលអត់យើងអត់ស្ទូងស្រូវផងយើងទៅជ្រួតស្រូវគេមិនបានមែនទេញោមណាគឺតើតែយើងធ្វើបានយើងទទួលផលហ្នឹងអញ្ចឹងយើងមានសទ្ធាមុតមមណានៅក្នុងធម៌លោកហៅកម្មសកតាសទ្ធាឬក៏កម្មសកតាបញ្ញាបញ្ញាកំណត់ដឹងថាសត្វលោកម្នាក់ទៅព្រឹត្តទៅតាមកម្មអញ្ចឹងផឹងធ្វើល្អហ្មងហើយអត់ហ៊ានធ្វើអក្រក់ឯងព្រោះធ្វើអក្រក់ហ្នឹងដាំពូជសម្រាប់ពីណាដាំពូជអក្រក់សម្រាប់ពីណាអ្នកខ្លួនឯងហ្នឹងហើយមានអ្នកណាមកទទួលផលជំនួសយើងនឹងឯងព្រោះតែមុនហើយនឹងក្រោយតែប៉ុណ្្នឹងឯងអនុមោទនី